ចម្រើនពរញាតិញោមខណៈនៅក្នុងថ្ងៃនេះគឺជាថ្ងៃ5កើតខែអាសាឍពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី30ខែមិថុនាគ្រិស្តសករាជ2025ហើយថ្ងៃនេះគឺជាថ្ងៃច័ន្ទញាតិញោមណាហ្នឹងខណៈពេលនេះម៉ោង4:30នាទីហ្នឹងហើយអញ្ចឹងគឺជាពេលវេលាមួយដែលខ្ញុំបករណាអាត្មានឹងយកនៅសំណួររបស់ញោមម្ចាស់ Facebook កុយទិញគោគាត់សូមឲ្យអាត្មានឹងជួយបកស្រាយតាក់ទងជាមួយនឹងពាក្យថាទលេធំដីដុះក៏ពីចេះតែផុសអាចារ្យឈួតហ្នឹងហើយហើយពាក្យតអននេះបានន័យយ៉ាងណាសូមឲ្យអាត្មានឹងជួយពន្យល់ហើយនឹងបកស្រាយជំរាបចែកជូនដល់ញាតិញោមជាសាធារណៈនឹងអញ្ចឹងញាតិញោមទាំងអស់គ្នាប្រហែលជាធ្លាប់បានឮណាហ្នឹងហើយធ្លាប់បានឮតាមប្រព័ន្ធ website ណាតាម Facebook តាម YouTube អីហ្នឹងសំបីតែព្រះគ្រូមនីបាឡោជួនកកដាហ្នឹងក៏ព្រះអង្គបានបកស្រាយតាក់ទងជាមួយនឹងពាក្យទាំងអស់នេះសំបីតែព្រះអង្គសែមសុភាក៏ព្រះអង្គបកស្រាយហ្នឹងហើយអញ្ចឹងតាំងក៏ពិតទៅញាតិញោមទាំងអស់គ្នាហ្នឹងមិនមែនមិនដឹងទេម្នាក់ម្នាក់សុទ្ធតែដឹងប៉ុន្តែចង់អ្វីដែលឆាតមកកាន់អាត្មាហ្នឹងគឺចង់អាត្មាហ្នឹងបញ្យល់បន្ថែមហ្នឹងហើយតាក់ទងជាមួយនឹងទលេធំដីដុះក៏ពីចេតផុសអាចារ្យឈួតហ្នឹងរឿងទលេធំដីដុះនេះបើយើងពិចារណាដោយលម្អិតទលេធំទលេធំយើងរាល់ថ្ងៃនេះឃើញថាទលេនៅមុខវាំងក៏ធំហ្នឹងសមុទ្រក៏ធំហ្នឹងហើយប៉ុន្តែធំយ៉ាងណាក៏មិនធំជាងការពពោះរបស់មេត្តារបស់យើងដែរហ្នឹងហើយអញ្ចឹងការពពោះរបស់មេត្តារបស់យើងនេះធំណាហ្នឹងហើយគាត់ចិញ្ចឹមបីបាច់ថែរក្សាយើងតាំងពីនៅក្នុងពោះរហូតតតែគ្រប់ខែហ្នឹងហើយនៅក្នុងចំពោះទ្វីបនេះមនុស្សទូទៅគឺមានផ្ទៃពោះ9ខែ10ថ្ងៃហ្នឹងហើយនៅក្នុងចំពោះទ្វីបយើងហ្នឹងគ្រប់ស្ត្រីទាំងអស់ទូទៅហ្នឹងហើយគ្រាន់តែលើសឲ្យខ្វះតែងទួចហ្នឹងហើយប៉ុន្តែតនន័យរួមគឺ9ខែ10ថ្ងៃហ្នឹងអញ្ចឹងការពោផ្ទៃរបស់មេត្តារបស់យើងនេះគឺជាទលេធំហ្នឹងហើយទលេនេះគឺតែភ្លេចខ្លួនអាចបណ្ដាធ្វើឲ្យទារកនៅក្នុងផ្ទៃហ្នឹងអាចស្លាប់ហ្នឹងហើយអញ្ចឹងអ្នកដែលមានផ្ទៃពោះបានដល់មេត្តារបស់យើងហ្នឹងគឺគាត់គិតគូរវែងឆ្ងាយណាស់ញាតិញោមហ្នឹងហើយ តកតងជាមួយនឹងទន្លេធំហ្នឹងហ្នឹងហើយហើយបើនិយាយពីរឿងមនុស្សយើងគឺវាគូផ្សំជាមួយនឹងមហាភូតរូបទាំង4ញាតិញោមហ្នឹងហើយបានដល់ធាតុទឹកធាតុដីធាតុភ្លើងធាតុខ្យល់ហើយនឹងមានអាត្មានហ្នឹងហើយគឺវិញ្ញាណឬក៏ចិត្តហ្នឹងគឺវាឃុំក្រងហ្នឹងហើយអញ្ចឹងវាមានស្រីហើយនឹងប្រុសអ្នកទាំងពីរហ្នឹងវាពាក់ព័ន្ធនឹងគ្នាទើបអាចបណ្ដាលឲ្យមានដីមកកញ្ចប់នៅក្នុងពោះហ្នឹងអញ្ចឹងទន្លេដែលឃុំក្រងទារកនៅក្នុងពោះនេះបានដល់មេត្តារបស់យើងញាតិញោមណាហ្នឹងហើយទន្លេធំទន្លេធំដីដុះសំដៅទៅលើទារកណាសំដៅទៅលើបុត្រីឬក៏បុត្រាដែលនៅក្នុងពោះរបស់មេដាហ្នឹងអញ្ចឹងពាក្យនេះញាតិញោមមិនបាច់ចាំងឿងឆ្ងល់អីទេហើយប្រសិនបើមានកកបីប្រយ័ត្នប្រយែងហ្នឹងហើយបានដល់មេដារបស់យើងហ្នឹងដែលកំពុងតែមានកហ្នឹងសូមញោមញោមជាស្ត្រីហ្នឹងក៏បីថែរក្សាបុត្រនៅក្នុងផ្ទៃហ្នឹងឲ្យបានល្អប្រសើរហូបចុកបុកតាពៀហ្នឹងសូមឲ្យមានការប្រុងប្រយ័ត្នតាក់ទងជាមួយនឹងអាហារភោជនពេលខ្លះហិលពេកក៏អាចបណ្ដាធ្វើឲ្យប៉ះពាល់កូនក្នុងផ្ទៃបានហ្នឹងហើយសម្ភារៈមួយចំនួនទៀតដែលមេដាហូបទៅហ្នឹងវាបង្កើននូវវីតាមីនដល់ទារកនៅក្នុងផ្ទៃហ្នឹងហើយអញ្ចឹងញាតិញោមទាំងអស់គ្នាក៏បីស្ដាប់ពេទ្យឲ្យបានច្រើនតាក់ទងជាមួយនឹងអាហារបំពន់នៃសុខភាពហ្នឹងអញ្ចឹងខណៈនៅក្នុងពេលនេះគឺជាពេលមួយដែលត្រូវបកស្រាយណាញោមហ្នឹងហើយតាក់ទងជាមួយនឹងទន្លេធំដីដុះហ្នឹងអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាទាំងស្រីទាំងប្រុសបានដល់ដៃគូជីវិតណាហ្នឹងហើយបានដល់អ្នកជាប្រពន្ធហើយនឹងស្វាមីហ្នឹងក៏បីមើលថែគ្នាឲ្យបានល្អហើយថែរក្សាប្រពន្ធហ្នឹងហើយថែរក្សាប្តីឲ្យបានល្អហើយនិយាយទៅកាន់គ្នាទៅវិញទៅមកឲ្យមានក្រមសីលធម៌សុជីវធម៌ក្នុងការរស់នៅកុំឲ្យមានការបែកបាក់គ្នាហ្នឹងហើយហើយណាមួយទៀតញោមញោមដែលមានផ្ទៃពោះមិនមែនស្រួលប្រមាណទេមិនអញ្ចឹងញោមណាអញ្ចឹងចូលញាតិញោមទាំងអស់គ្នាមើលថែណាទារកនៅក្នុងផ្ទៃឲ្យបានល្អប្រសើរហ្នឹងអញ្ចឹងទន្លេធំដីដុះសំដៅទៅលើអ្នកជាមេដាហ្នឹងគឺមានទារកនៅក្នុងផ្ទៃញាតិញោមណាហ្នឹងអញ្ចឹងញាតិញោមទាំងអស់គ្នាក៏បីស្ដាប់ដោយពិចារណាហ្នឹងចំណែកឯប្រការទី2ប្រការទី2តាក់ទងជាមួយនឹងកពីចិត្តផុសកំពីសំដៅទៅលើសិភៅឬក៏ក្បួនតម្រាឬក៏ពាក្យពេចន៍សម្ដីដែលយើងយកមកប្រពេមើលថែកូនប្រុសស្រីរបស់យើងកាលដែលវានៅតូចហ្នឹងហ្នឹងហើយអញ្ចឹងការដែលកូននៅតូចញាតិញោមណាការដែលកូនយើងនៅតូចហ្នឹងហើយគឺថាអ្នកជាម្ដាយជាឪពុកហ្នឹង ពកែហ្នឹងហើយពកែខាងរកពាក្យសម្ដីមកព្រាមបដៅកូនប្រុសស្រីហ្នឹងហ្នឹងហើយជាពិសេសគឺការកូនយើងនៅតូចតូច អឺបរៀនកូនឲ្យចេះដាក់បាតលោកហ្នឹងហើយបរៀនចៅឲ្យចេះអឺភាសាយើងហៅថាពោណាខ្ញុំណោះហ្នឹងហើយលើកដល់សាពះនោះឬក៏ពោហ្នឹងអឺយ៉ាងកពីចិត្តផុសហ្នឹងគឺសំដៅទៅលើអឺពាក្យពេចន៍របស់ម៉ែឪហ្នឹងហើយដែលបង្រៀនកូនហ្នឹងឲ្យចេះនិយាយឲ្យចេះថ្វាយបង្គំលោកឲ្យចេះកាន់អំបោសជូតផ្ទះជូតអីចឹងទៅហ្នឹងហើយគឺថាការដែលយើងនៅតូចតូចហ្នឹងគឺអ្នកដែលជាម្ដាយជាឪពុកហ្នឹងតែងតែអឺរកវិធីសាស្ត្រដើម្បីធ្វើយ៉ាងណាចង់ឲ្យកូនហ្នឹងដើរតាមមាគ៌ាដ៏ត្រឹមត្រូវហ្នឹងហើយដល់ពេលឃើញកូនពាក់មួកឃើញកូនពាក់ស្បែកជើងឃើញប្រសង់លោកដើរបានបានអញ្ចឹងហេតុតែចង់ឲ្យកូនចេះដាក់បានលោកហ្នឹងហើយគឺឲ្យជាលុយអញ្ចឹងទៅទៅដាក់បាតលោកហើយក៏និយាយពាក្យល្អល្អទៅកាន់កូនឲ្យកូនដោះស្បែកជើងហ្នឹងហើយឲ្យកូនដោះមួកបើមានវ៉ែនតាឲ្យដោះវ៉ែនតាទៀតនោះញាតិញោមហ្នឹងហើយអញ្ចឹងកពីចិត្តផុសគឺសំដៅទៅលើពាក្យពេចន៍ដែលម៉ែឪតែងតែនិយាយមកកាន់កូនប្រុសស្រីហ្នឹងហ្នឹងហើយកូនឯងចូលវត្តកូនឯងដោះមុខហ្នឹងហើយកូនឯងចូលវត្តឡើងលើសាលាឆាន់ឡើងលើព្រះវិហារកូនឯងដោះស្បែកជើងកូនឯងនិយាយជាមួយលោកដោយក្តីគោរពអើកូនណាជូននំនែកបាយសម្លម្ហូបជូនជីដូនណាដែលជាជីដូនរបស់កូនឯងហ្នឹងអឺការដែលកូនយើងនៅតូចតូចហ្នឹងយើងពិបាកបញ្យល់ណែនាំណាមិនអញ្ចឹងយល់ណោះហ្នឹងហើយពាក្យខ្លះយើងនៅតូចយើងមិនសូវជាដឹងប៉ុន្មាននោះទេម៉ែក៏ប្រាប់ថានេះតាកូនឯងនេះយាយកូនឯងនេះតាទូតកូនឯងនេះយាយទូតកូនឯងនេះម៉ែកូនឯងនេះពុកកូនឯងនេះប្អូនកូនឯងនេះបងកូនឯងហ្នឹងហើយមានពេលខ្លះវាត្រូវការការប្រាប់ពីឪពុកម្ដាយហ្នឹងហើយអញ្ចឹងកពីចេះតែចេះតែចេះតែផុសកូនណាកូនឯងទៅភ្នំពេញកូនឯងទៅមកប៉ុណ្ណេះប៉ុណ្ណេះហ្នឹងទៅម៉ោង3បានល្អទៅម៉ោង4ល្ងាចបានល្អកូនឯងទៅម៉ោង1មិនល្អទេមិនបានថាមិនល្អម៉ោង1វាក្តៅម៉ោង2 10វាក្តៅបើកូនឯងទៅម៉ោង4ម៉ោង5វាត្រជាក់ប៉ុន្តែគាត់មិននិយាយអញ្ចឹងទេគាត់ថាម៉ោង4ម៉ោង5ល្អហ្នឹងហើយកូនឯងទៅពេលព្រឹកក៏ល្អដែរពេលព្រឹកវាត្រជាក់អាពេលល្ងាចវាត្រជាក់អាពេលថ្ងៃវាក្តៅហ៎កូនឯងទៅម៉ោង10 2 10ម៉ោង1ក្តៅហ៎ប៉ុន្តែអាពាក្យថាក្តៅហ្នឹងគឺគាត់មិននិយាយទេគាត់បកទៅថាវាមិនល្អទៅវិញហ្នឹងរហូតទៅដល់ការសែនព្រេនការរៀបពីហមង្គលការធ្វើបុណ្យអីហ្នឹងជាទូទៅគេច្រើនទៅយកថ្ងៃសៅរ៍អាទិត្យហ្នឹងហើយហើយសៅរ៍អាទិត្យហ្នឹងអឺលោកតាអាចារ្យគាត់តែងតែនិយាយប្រាប់កូនចៅប្រុសស្រីគ្រប់នោះថាថ្ងៃហ្នឹងល្អហ่าល្អណាស់ថ្ងៃសៅរ៍អាទិត្យហ្នឹងមិនបានថ្ងៃហ្នឹងល្អព្រោះថ្ងៃហ្នឹងគេសម្រាកព្រោះថ្ងៃហ្នឹងគេឈប់ហ្នឹងដល់ពេលអញ្ចឹងវាល្អហើយហ្នឹងហ្នឹងហើយអញ្ចឹងញាតិញោមទាំងអស់គ្នាហ្នឹងហើយយើងគប្បីស្វែងយល់ហ្នឹងហើយតកតងជាមួយនឹងសៅរ៍អាទិត្យហ្នឹងបើគេដេញវេលាអឺអាទិត្យហ្នឹងជាជ័យយោណាញោមហ្នឹងអាច័ន្ទសុខោហ្នឹងហើយអឺអង្គារហ្នឹងអន្តរាយចោលពុទ្ធប្រសិទ្ធិពហកម្មមរណៈហ្នឹងហើយយើងនិយាយរាប់ណាញោម ជ័យយោសុខោអន្តរាយោលៀបប្រសិទ្ធិកម្មមរណៈអញ្ចឹងវាមាន7 7ហ្នឹងគេរាប់ពីថ្ងៃអាទិត្យថ្ងៃទី1អញ្ចឹងថ្ងៃអាទិត្យហ្នឹងជ័យយោច័ន្ទសុខោអង្គារអន្តរាយោពុទ្ធលៀបពហោប្រសិទ្ធិសុខកម្មចំណែកឯសៅមរណៈហ្នឹងហើយអញ្ចឹងពិធីតែប្រមាណនេះគឺច្រើនតែគេប្រើនៅក្នុងការដេញវេលាហ្នឹងហើយរឿងសៅរ៍ល្អរឿងអាទិត្យល្អវាគឺជាការជ្រើសរើសរបស់ញាតិញោមជនប្រុសស្រីដែលកំពុងតែប្រកបមុខរបរអាជីវកម្មដាំដុះហ្នឹងជាពិសេសគឺបងប្អូនរួមទាំងបងបងដែលធ្វើការរោងចក្រហ្នឹងរាល់ថ្ងៃសៅរ៍អាទិត្យហ្នឹងគឺគេតែងតែសម្រាកហ្នឹងហើយបើសៅរ៍គេច្រើនតែសម្រាកពេលល្ងាចហ្នឹងគេចេញម៉ោង4ម៉ោង5អញ្ចឹងទៅហ្នឹងហើយបើថ្ងៃអាទិត្យគេធ្វើការតែមួយព្រឹកអញ្ចឹងទៅហើយអញ្ចឹងគេឆ្លៀតឱកាសវាមានពេលសម្រាប់ក្នុងការធ្វើពិធីអ្វីមួយដូចជាឡើងផ្ទះដូចជាលើករាសីកាត់គ្រោះអញ្ចឹងទៅហ្នឹងហើយអញ្ចឹងជាទូទៅលោកតាអាចារ្យក៏តែងតែនិយាយថាសៅរ៍អាទិត្យហ្នឹងគឺជាថ្ងៃល្អហ្នឹងហើយដល់ពេលមែនទែនទៅម៉ែយើងពុកយើងក៏គិតអញ្ចឹងដែរហ្នឹងដល់ពេលអញ្ចឹងហើយគាត់តែងតែនិយាយតតគ្នាហ្នឹងហើយបើសៅរ៍អាទិត្យបើកូនតែនេះមកលេងម៉ែផងមកលេងពុកផងអញ្ចឹងទៅហ្នឹងហើយអញ្ចឹងបានថារឿងគម្ពីរចិត្តផុសនេះគឺជាពាក្យពេចន៍របស់ម៉ែឪដែលតែងតែនិយាយទៅកាន់ប្រុសស្រីហ្នឹងនិយាយទៅកាន់កូនប្រុសស្រីហ្នឹងដើម្បីឲ្យកូនប្រុសស្រីហ្នឹងភ្ញាក់នឹងឲ្យកុំងប់ងល់ជាមួយនឹងលបែងពេលលាបាសែហ្នឹងកុំឲ្យងប់នឹងស្រាស្រីលបែងហ្នឹងហើយគាត់ច្រើនតែយកពាក្យពេចន៍ដែលតាក់ទងជាមួយនឹងអាវាតដីការបស់ព្រះសម្មាសម្ពុទ្ធមកនិយាយប្រាប់កូនប្រុសស្រីប៉ុន្តែនិយាយជាពាក្យសម្រាយដើម្បីឲ្យកូនទាំងអស់គ្នានឹងស្ដាប់បានហើយកែប្រែដើម្បីធ្វើឲ្យចិត្តនឹងវាស្ងប់រងាប់ឲ្យមានសន្តិភាពនៅក្នុងក្រុមគ្រួសារហ្នឹងហ្នឹងហើយអញ្ចឹងរឿងខ្លះខ្លះញាតិញោមទាំងអស់គ្នាក៏បីស្វែងយល់ហ្នឹងហើយពិចារណាតាមការគួរហ្នឹងអញ្ចឹងនៅក្នុងចំណុចមួយទៀតគេឲ្យឈ្មោះថាអាចារ្យឈួតមិនអញ្ចឹងញោមណានឹងអត្តលេធំដីដុះកពីចិត្តផុសអាចារ្យឈួតមិនអញ្ចឹងញោមណានឹងអាចារ្យឈួតហ្នឹងមិនមែនអាចារ្យសូត្រមន្តទេមិនមែនអាចារ្យសូត្រលើករាសីមិនមែនអាចារ្យតាមពិធីបុណ្យទេហ្នឹងហើយមិនមែនអាចារ្យវត្តទេញោមណាបងគឺអាចារ្យដែលជាមេត្តាបិតារបស់យើងហ្នឹងសំដៅទៅលើពពាចារមកពីពាក្យពពៈបូកនឹងអាចារៈហ្នឹងបូកនឹងអាចារ្យហ្នឹងគឺអាចារ្យខាងដើមអាចារ្យខាងដើមនោះបានដល់ម៉ែឪយើងនឹងឯងហ្នឹងហើយគឺថានៅពេលដែលគាត់មានកូនគាត់សប្បាយចិត្តហ្នឹងហើយបានឃើញមុខកូនមកពីធ្វើការហត់អស់កម្លាំងយ៉ាងណាក៏មិនជាបញ្ហាដែរមិនអញ្ចឹងញោមណាជាពិសេសអ្នកដែលជាឪពុកហ្នឹងទៅធ្វើការត្រូវពីស្ដីបន្ទោសថាលិចកើតមុខឯងដូចផ្ទះខ្ទប់មុខប៉ុន្តែដល់ពេលមកដល់ផ្ទះវិញបានឃើញមុខកូនញឹមសប្បាយចិត្តហ្នឹងហើយស្ទុះទៅអោបកូនថើបកូនហ្នឹងហើយមានពេលខ្លះកូនហ្នឹងរីអាចបាញ់ឆ្វាយដាក់ដៃក៏មានមានពេលខ្លះកូននឹងយកជើងធាក់ថ្ពាល់ឪក៏មានហ្នឹងហើយប៉ុន្តែទោះបីជាយ៉ាងណាសប្បាយចិត្តហ្នឹងហើយអញឹមដាក់កូនហ្នឹងហើយអញ្ចឹងពុព្វាចាបានដល់អាចារ្យដែលជាគ្រូដើមហ្នឹងបានដល់ឪយើងម៉ែយើងហ្នឹងគាត់ឈួតដល់សារកូននឹងឯងញាតិញោមហ្នឹងហើយអញ្ចឹងញាតិញោមទាំងអស់គ្នាសម្លឹងមើលម៉ែយើងមើលកាលដែលយើងនៅតូចហ្នឹងហើយកំពុងតែស៊ីបាយអីហ្នឹង គ្រាន់តែឮសំឡេងកូនយំសុខចិត្តអត់ស៊ីបាយសុខចិត្តតែ3កូនសិនហ្នឹងហើយមានពេលខ្លះយកដៃតែ3កូនយកកូនមកដាក់លើផ្លូវអញ្ចឹងទៅរស់ឲ្យញ៉ាំបាយបដើហ្នឹងហើយពេលដែលកំពុងញ៉ាំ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 កូននោះរីអាចហ្នឹងហើយរីអាចដាក់កផ្លូវរបស់គាត់ហ្នឹងហើយហើយគាត់សុខចិត្តយកយកកូនដែលជាកុមារដូចនឹងយកទៅមុជទឹកយកទៅដោះគូតហ្នឹងហើយហើយដៃប្រឡាក់សុទ្ធតែលាមកហ្នឹងហើយដៃណាប្រឡាក់សុទ្ធតែលាមករបស់កូននឹងប៉ុន្តែនៅតែញឹមដាក់កូនញាតិញោមហ្នឹងហើយអញ្ចឹងទឹកចិត្តម្ដាយឪពុករបស់យើងដែលជាពពាចារដែលជាគ្រូដើមនេះគាត់ឆ្លុះបង្វែងជាមួយនឹងកូនប្រុសស្រីហ្នឹងហ្នឹងហើយអញ្ចឹងអាចារ្យឈួតនៅក្នុងទីនេះគឺសំដៅទៅលើពពាចារសំដៅទៅលើគ្រូដើមអញ្ចឹងគ្រូដើមទោះបីជាកូនរបស់ខ្លួននឹងយកជើងធាក់ឬក៏ទាញកណាត់ប្រឡាក់ដោយធូលីប្រឡាក់ដោយលាមកគប់មកចំខ្លួនក៏នៅតែញឹមហ្នឹងហើយហើយមែនទែនសរសើរតែកូនឆ្លាតហ្នឹងសរសើរតែកូនហ្នឹងធំឡើងអាចមើលថែឪពុកម្ដាយបានអញ្ចឹងទៅហ្នឹងហើយអញ្ចឹងបានថារឿងអាចារ្យឈួតហ្នឹងមិនមែនបានន័យថាអាចារ្យទូទៅនោះទេហ្នឹងហើយគឺពាក្យនេះសំដៅទៅលើអាណាព្យាបាលហ្នឹងហើយបានដល់ឪពុកម្ដាយរបស់យើងតែគាត់ចិញ្ចឹមបីបាច់ថែរក្សាយើងនឹងឯងអញ្ចឹងញោមញាតិពុទ្ធបរិស័ទដែលមានកូនប្រុសស្រីញាតិញោមដឹងណាមានពេលខ្លះឲ្យតែបានបលែងជាមួយកូនតែបន្តិចក៏មានកម្លាំងដែរទៅធ្វើការដែរមិនអញ្ចឹងញោមណោះហ្នឹងហើយមានពេលខ្លះហ្នឹងអោបថើបកូនតែមួយគ្រូហ្នឹងហើយទោះបីជាអត់បានស៊ីបាយស៊ីបវរទោះបីជាប្រពន្ធនឹងមិនបានរៀបចំបាយទឹកឲ្យក៏សប្បាយចិត្តហ្នឹងហើយសុខចិត្តទៅស៊ីបាយនៅលើក្រុមហ៊ុននោះហ្នឹងហើយដោយសារអីដោយសារតែទឹកចិត្តជាគ្រូដើមហ្នឹងគឺជាទឹកចិត្តល្អប្រពៃហ្នឹងហើយដែលឈួតជាមួយនឹងកូនប្រុសស្រីរបស់ខ្លួនហ្នឹងហ្នឹងអញ្ចឹងអ្នកដែលជាឪពុកអ្នកជាម្ដាយញាតិញោមទាំងអស់គ្នាយល់នៅក្នុងចំណុចនេះនឹងអញ្ចឹងពាក្យថាទលេធំដីដុះក៏ពីចិត្តផុសអាចារ្យឈួតអត្តន័យគឺមានតែប៉ុណ្្នឹងទេញាតិញោមហ្នឹងហើយអញ្ចឹងសូមញាតិញោមទាំងអស់គ្នានឹងទៀនជ្រាបអញ្ចឹងក៏សូមថ្លែងអំណរអរគុណដល់ម្ចាស់ Facebook និងអកុយទីងគូដែលញោមឲ្យអាត្មានឹងជួយបកស្រាយបញ្យល់អត្តន័យមានតែប៉ុណ្្នឹងទេញាតិញោមណាក៏នឹងអាត្មាក៏មិនមែនជាអ្នកចេះចាំចំណាំអីខ្លាំងណាស់ដែរចេះបានតិចតួចតែប៉ុណ្ណោះនឹងរកកំហុសខុសឆ្គងបើបកស្រាយទៅមិនសមគួរសូមមេត្តាអធ្យាស្រ័យហ្នឹងហើយអញ្ចឹងសូមបញ្ជាក់បញ្ចប់សេចក្តីហ្នឹងហើយគឺថាតលេធំដីដុះសំដៅទៅលើមេត្តាកំពុងតែមើលថែទារកនៅក្នុងផ្ទៃហ្នឹងហើយបានន័យថាគាត់មានគរហ្នឹងហើយអញ្ចឹងដីដុះដីដុះសំដៅទៅលើកូននៅក្នុងផ្ទៃនឹងឯងដែលត្រូវតែប្រសូតនាពេលខាងមុខដែលគ្រប់9ខែ10ថ្ងៃហ្នឹងហ្នឹងហើយចំណែកឯកម្ពីចិត្តផុសសំដៅទៅលើពាក្យសម្ដីរបស់មេដាបេដាដែលចាំឲ្យកូនល្អនឹងឯងចំណែកឯអាចារ្យឈួតក៏សំដៅទៅលើពពាចារបានដល់គ្រូដើមអញ្ចឹងអត្តន័យមានតែប៉ុណ្្នឹងទេហ្នឹងអាត្មាក៏បញ្យល់នឹងរៃរាប់ប្រាប់ញោមក៏បានតែប៉ុណ្្នឹងដែរទេព្រោះអាត្មាជួយតែប៉ុណ្ណោះញាតិញោមហ្នឹងហើយអញ្ចឹងក៏សូមជូនពរដល់ម្ចាស់សំណួរដែលបានសាកសួរនិងសូមឲ្យញោមមានអាយុវែងមានសុខភាពល្អហ្នឹងហើយហើយណាមួយទៀតអាត្មាមិនទាន់បានមើលឆាតតែញោមប្រុសរាយុទ្ធគាត់បានឆាតមកមិនដឹងថាគាត់ឆាតនិយាយពីអ្វីទេញោមណាបង នឹងអញ្ចឹងក៏សូមជូនពរដល់ម្ចាស់សំណួរដែលបានសាកសួរ នឹងសូមឲ្យញោមមានអាយុវែង ហើយនឹងមានសុខភាពល្អ នឹងហើយអ្វីដែលសំខាន់ជាងគេហ្នឹង គឺសូមឲ្យញោមនឹងជួបនឹងពុទ្ធពរពុទ្ធកាអាយុវណ្ណសុខពលៈចូលកើតមានដល់ញោមបានសពការសពវេលា ហើយការបរិច័យត្រឹមតែចប់ដល់សង្ខេបអេវ៉ាំង។